បាទមាត់ឡាមាត់ឡាមានឡាយយកចាំថាបាយហើយភ្លេចដាក់ស្ទីងមួយហ្នឹងអាគុយមើលណែខ្លែមបាទចាឥឡូវយើងចូលមកដល់ក្នុងហ្គេមទី3របស់យើងផងដែរជាមួយនឹងគូទី1 Haru ក៏លេងទៅលើ Alpha ចុះលេង Alpha លេងចុះ Alpha របស់ Hero ណែមិនខ្ញុំគិតមកសិនអូយពិបាកខ្លាំងណាស់លោកអើយអត់មានអីមញូនទេពិបាកខ្លាំងបាយនៅគិតណោខ្ញុំគិតមិនចេញទៅព្រោះតែសារតែ Hero គេក៏សិតតែ stun សិតតែ damage អូខេហើយយើងពឹងទៅលើ Alpha តែអត់មានអីមញូនតែ Alpha គឺជា Hero មួយដែលជាកំពូល Hero ពេញទៅដោយ True damage ស្អីក៏ True damage ដែរត្រូវមែនអញ្ចឹងវាឈឺខ្លាំងអា skill របស់ alpha ហ្នឹងប៉ុន្តែបើຕົកថាអកាសគាត់បានឆោវាយអត់អត់ទេ frontliner គាត់មាន yes link អាចជាបារ៉ាត frontline បាននៅពេលដែលគាត់មានទាំង far damage មានទាំងជាមួយនឹង florin បាទកំ plet ជាមួយនឹងតូការចោះតម្លៃជាច្រើនដែលប្រើប្រាស់ការសមាជិក rogan legend cinema ជាមួយនឹងពតផ្ទុះដល់ឆ្ងាញ់ជាប់ចិត្តដិតអារម្មណ៍កុំភ្លេចជាមួយនឹងរោងកុន Legend Cinema ដែលមានរោងភាពយន្តទំនើបនិងទាន់សម័យផងណាឥឡូវ Team Fight របស់យើងក៏បានកាត់ឡើងហើយតែជាការវាយបង្ហើបគ្នាប៉ះតេះទឹកដៃមើលតែវាយយកតាមនោះអានេះមិនមែនតេះទឹកដៃទេះយកទេះយកជាមួយចាប់ដៃហារូបាត់ហើយបងតេះអី Inspire មាញ់មិញមកចុចដាច់ឈាមពាក់កណ្ដាលទៅថតទី1នឹងលើទៅវាយគ្នានឹងក្រោមអូមើលទៅខាង Sun Imperium គេដឹង Flow Sun Imperium គេដឹង Flow ចង់ Rotation មក Golden មែនខ្ញុំមកដែរចាំមកវាយគ្នាហើយយើងប៉ះគ្នាអស់ចិត្តយើងថយទៅវិញចាំចែកផ្លូវគ្នារៀងខ្លួនណាយេប៉ុន្តែអ្វីដែលខាតមួយគឺ Luna អស់ជាមួយនៅ Inspire ហើយអញ្ចឹងក្នុងករណីចាននេះគាត់មាន Ultimate គាត់ load មកយកមក Haru ក៏ level 4ការ control objective នៅក្នុងថតទី1 Sensing គាត់ level 3ជាមួយនឹង Link ប៉ុន្តែកន្លែងនេះបើសិនជាគាត់អាច load ចូលអឺអឺខ្ញុំគិតថាគាត់ load ចូលទៅ Wi-Fi ទៅវិញទេមិនក៏ load មកវិញបើដល់ជួយ revive បាត់ហើយលេបជាក់ចូលក្នុង Drive Flick ចូលបាត់ហើយមានបញ្ហាមិនការ healing មកឡောមែនទេពី Susie ជន់ជួយបានតន់ពេលវេលាឡតែមួយដោនឹងមួយ Haru ជាមួយនឹង Luna តាមពិតអ្នកដែលត្រូវចាប់គឺមិនមែនចាប់លើ Luna ទេចាប់លើ Fa តែប្រហែលមិញគាត់ឃើញ Luna រៀងអស់ឈាមមើលតើគាត់ទៅចាប់ Luna អត់ទេដោយសារខ្ញុំយល់ថា Threshold វាមាន damage deduction 30% អឺក្រោមឈាម 30% ប៉ុន្តែគាត់ true damage គាត់ខំថតតែបើយើងចាប់ mage វាចំណេញជាងហើយឈាមគាត់តិចជាងឥឡូវត្រូវទីមួយលបោទៅគេបាត់ហើយមួយលបោទៅលើ Imperium Fairy ហេបិញសយផងជីងគាត់ level 3សោះមិនទៀតជា level 4គាត់អាចមាន ultimate encounter បានហើយមួយទៀតណា Florin និង Faramis នេះបើសិនប្រើ skill អត់ត្រូវគ្នាគឺអត់ឡើងឈាមទេនៅពេលដែល Faramis កំពុងតែបើក ultimate យើង heal ទៅអត់ឡើងទេអញ្ចឹងគឺជារឿងមួយដែលលំបាកដែរអូមានការ teleport មកទៅលើ Haru បើ ultimate រត់ថូចរត់មិនរួចគេមិនការដាក់បារាចទៅភ្លាមយកតែម្ដងជាមួយនឹង teleport របស់ Fa បាទ surprise ជាមួយនឹង birthday cake ម្នាក់ឯងគាត់មាន purify តាច់ចិននេះអត់អីគាត់មាន purify បាទគាត់តែមាន purify គឺអាចរត់រួចបានបាត់ទៅហើយអូ Imperium Fairy តារាគាត់ល្អខ្ញុំនិយាយមែនតារានេះគឺល្អខ្លាំង Zone Imperium គាត់មួយរយៈពេលនេះតារាមកវិញវាចង្ការវាប្រវត្តិថាដែរចង្ការវាអាចមកពីអឺ player ដែលគាត់ចង់ប្រើប្រាស់លើ hero ហ្នឹងណាហ្នឹងហើយបងយេគាត់ comfort ជាមួយនឹង hero មួយហ្នឹងគាត់ក៏ pick អាហ្នឹងមកយេអូម៉ាស៊ីលតារ៉ាត់ហ្នឹងគឺធ្វើឲ្យ Luna មានខ្លាំងបាទសល់លុយខ្លាំងហ្នឹងមិញគាត់វាយនឹងតាំងពាក់កណ្ដាលលោកអស់ហើយអស់ស៊ីលតារ៉ាត់មិញលុយច្រើនតែម្ដងបាទមក plan មិញគឺផលចំណេញទៅលើ Luna បើយើងឃើញទៅគឺ goal លើខុសគ្នាបន្តិចតួទេតែ4នាទីប៉ុន្តែសម្រាប់ goal ហ្នឹងប៉ុណ្ណឹងគឺច្រើនយេប៉ុណ្ណឹងច្រើនបាទជាមួយនឹង Cross Sunside ក៏បានទៅលើ Chenny Luna មានដល់ Tough Boot បាទហើយ Tough Boot ហ្នឹងគឺកាត់រយៈពេលនៃការ stun និង slow នេះតើគាត់ជាប់នឹងចៃបងមានឲ្យ stun ផងហ្នឹងគាត់គួរទៅយកបើជើងអន្តាស្ពីននេះ Luna ព្រោះមានការ teleport តែចេញក្រៅស្មៅមានការ surprise ទេអត់ surprise ទេព្រោះអត់មានណាគេនៅ Orange Burst ឡើយអូដឹងហើយលីងគេដឹងបាទហើយអាលីងដឹងបាទហើយជាមួយនឹងការយក Orange Burst តាមការ rotation លើកនេះគេមាន level 4ហើយមានបញ្ហានៃការចុះបើកមកមានការជន់យកតាមម្ដងការជន់ទុំមកអូតូម៉ាតភ្លាមៗយកតាមម្ដងតែមានការអូតូម៉ាតជន់កគ្នាគេប្រដាជំនះស៊ូស៊ីបាត់មកបាត់ហើយពីរដល់បខៀលបានទៅលើ Spicy Lee ណាបន្តទៅលើជីងត្រេបខៀលដែរអត់បានទេក៏បានទៅលើ Fair ផងដែរដូចខ្ញុំនិយាយអត់អូតូម៉ាតរបស់ស៊ូស៊ីបើកជន់ពេកជាមួយនឹងជីងចាបងអត់ឡើងឈាមអត់ឡើងឈាមទេបាទដាច់3ញ៉ាំផ្លែតបាទបាទឥឡូវធោះបានទៅលើខាង Imperium Fairy ទៀតហើយគេថា Mid មិញគាត់ទៅយកពពួក Mid Damage Mid Damage យកមកតែអត់ដឹងមិនដែរតែយើងលេងជាមួយនឹង item មក Cross Sunside ក៏បានដូចគ្នា slot ក៏មាន Cross Sunside ដែរបញ្ចេញអញអូដាច់ចេញមួយទៀតបាទហើយតែលឿនមែនអូអត់ដឹងគាត់វាយមិនហីជាមួយ Miyu មិនមែន Imperium Fairy យកបានតែធោះ2បាត់ទៅហើយទៅលើខាង Zone X Imperium
ការគ្រប់គ្រងនៅ early game នេះគឺជាផ្លូវឈានទៅដល់បញ្ចប់ត្រឹម mid game នេះមកនិយាយតែបញ្ចប់ត្រឹម mid game អូនិយាយពីតារាងនេះវាអាច counter បានច្រើនដែរទី1ដូចខ្ញុំនិយាយចឹង Florin និង Faramis នេះគឺអាចនឹង fail ទី2គេមាន Loyi Mino ក្រៅ control ធម្មតា Happy birthday to Jenny បាទអត់ដាច់អាចនឹងអត់ដាច់ទេអត់ដាច់រត់រួចបានបាទហើយរត់រួចក៏មិនបានយូរដូចគ្នាត្រូវកែស៊ូស៊ីមកជួយតាន់ពេលឬក៏មិនតាន់ពេលចាអ្នកកាក់មកពីមុខគឺច្រើនខ្លាំងមែនតើអីចូលតាន់ទេបាទ3អ្នកជៀប Jenny ម្នាក់ឯងមួយអូលូណាមានការវាយបដាច់បានដូចគ្នាទី5រូក៏ដូចជា link ជាការមួយសងមួយអត់ច្បាញ់ទេប៉ុន្តែហើយតែច្បាញ់ហាគឺ damage ដែលគាត់បញ្ចេញមកអាចនឹង stun នៅពេលដែលគាត់ដើរជុំគ្នាព្រោះនៅពេលដែលគេក្រោក control ធំជាងគាត់គេមាន Mino គេមាន Loyi មាន Tarasla សំណក់ app skill របស់ Loyi គឺហៅ push ទាញចូលដល់កណ្ដាលយិងយ៉ាងនឹងទឹកកិច្ចចុះនេះក៏ counter knock app ដែរក្រោក control ដូចគ្នាហើយនៅមានfight ទៀតហើយបាទ spray ទៀតអូអត់ទេអូមកលើគេអូអាចនឹងដើមមកដើមហើយដើមហើយអញនឹងហកឯងចាំអត់មាន stack ទេ hero តូចញេបទៅបោះហើយ easy pick off ដើមតែឯងមកគ្រោះណាស់មែនតើលេងមានលេងមាន telephone អញ្ចឹងបាទគេ surprise រហូត easy pick off ផងណែពីខាង team soon Imperium Fairy ទៅលើ soon Imperium អត់មាន stack ទេក៏អត់មាន defend ទេអញ្ចឹងភ័យខ្លាំងមែនពី hero បារាមកមួយការ telephone ហ្នឹងគឺគាត់រំពឹងលេងដឹងថាគេមកពីណាព្រោះលេងមានអ្នកឈរ check map ឲ្យព្រោះ hero front line គឺត្រូវគេវាយហើយបាទត្រាស់មកនេះគឺសម្រាប់ team Imperium Fairy គេចូលលេងខ្លាំងទូត Imperium គឺគាត់តែបើទៅសមាជិកគាត់អីទៅគាត់យកប្រមាណការត្រាស់មួយត្រាស់ hero របស់គាត់គឺតែយកមកចាញ់គេហើយយកមកគឺធ្វើអីអាដូចខ្ញុំនិយាយខ្ញុំផារ៉ាមីសនេះ Florin នេះអាយ counter តែគ្នាឯងទេណាយកមកគេធ្វើធំនេះធ្វើទី3ណាបងបាទខារ៉ាមីសរីគាត់យកតែ3ប្រែតខាងក្រុមក៏បានដែរចូលក្នុងព្រមប្រហែលជាមួយនៅរ៉ែមួយដែរអូដាក់ឯងហើយមកជូតមកយីងយ៉ាងមិនយីងយ៉ាងដាក់ឈាមពាក់កណ្ដាលព្រោះរមមានហ្វង់ឡាញគាត់ចង់យកឌីមេពេកគាត់ចង់នេះអា experience អឺចង់ឡូឌីមេបានតែមានការ load ចូលឲ្យបើ automatic ឈាមឈាមយកតាមដល់តែជីវិតតោជាមួយនឹង automatic ទេដាច់ជាមួយ red automatic ជាការបើក cover ដូចខ្ញុំដាក់តែនេះនឹងតោចូលវាយដូចខ្ញុំបានជាការបើឡើងឈាមដូចខ្ញុំប៉ុន្តែមិនតាន់ទៅណាមានអ្នកឡើងឈាមរហូតមិនទាន់ចេះចប់យកតែម្ដងអីជួយអូយខ្លែងនេះបើសិនជាស៊ូន Imperium គាត់បោកវាយគឺជាការឡោកគេប្រើឡើងអនលីងមកអនលីងអូនមានអនលីងអត់មានអ្នកដាច់ទេដូចស្អាគាត់ឆេនគ្នាអា healing អាអូតែមែនបើ farm វាល្អចំពេលល្អមកតែគាត់កុំចំងាយនឹងការគាត់ឆោវានៅឆ្ងាយពេកនៅពេលដែលគាត់គេអស់ damage តែគាត់ប្រហែលអាចវាយវិញមែនគឺថាឡើងមិញនឹងឡើងគាត់ឡើងចង់អាមតៃឡើងឈឺវិញរហូតណាបាទយ៉ាងការ teleport Boston មកឃើញឡើងបានដល់300 500បណ្ដានេះក៏បោកវាយតែខ្លួនឯងមិនតមានស្គីលដែរបាទបងជួយចេញមួយនេះមិនដែរមិនទេសងមកឬប្រហែលមិនបានទេខាតបងមិនទេចេនីអូឃើញគេហើយគេវាយដែរទៀតហៅអ្នកឃើញចេនីគាត់នៅគៀននឹងមុនហ្នឹងតែឃើញខ្សែអេគេលោគាត់ពុំគាត់ដើរទៅមុខអីចឹងណាស្តាន3កលៀតនឹង3អ្នកនេះអូយអានចេនីមែនទេបាទចាននេះ02ទៀតហើយហ្គេមនេះដើមមិនដឹងអីទេគេដាក់អីពិបាកខ្លាំងអាហ្គេមនេះបើសិនជាខាងធីមយល់ទេ0 MX Imperium ឈ្នះក៏ឆេះនឹងតឹងហ្នឹងហ្គេមនេះព្រោះឥឡូវ26 22ខុសគ្នា 4K តែ8ទីអូខេមកមកគូសោះមិនឆ្ងាយណាស់ណាសម្រាប់ខាងធីមអេពីតារ៉ាតើណាទៀតឃើញអូជិះចាប់ដាន់ដល់ទៅ2 hero មានការបាក់ដល់អត់ត្រឡប់មកវិញផងណាជំនឿមានតតមានការបោអូតូមេន2ស៊ីមជីងដើម្បីជួយទៅលើ5 បាក់ផ្ទះទៅបាត់អាលៀនទៅបើទៅទឹកអាជីងក៏អាចជាបន្តបណ្ដាចិននេះចូលក្នុងខាងនោះវាយមនុស្សណាតែឈាមតិចប៉ុន្តែទីមេគេច្រើនជាងវាយដាច់ដូចគ្នាប៉ុន្តែ3តទៅ2អាជីងកុំតទៅណាត្រូវមានការ heal មកពីសុស៊ីបាយយ៉ាងឡែនអេមានការចូលក្នុងត្រេតយកតែម្ដងតែគេមិនសិតបោះស្ដាំតន់ល្អមែនតែនគាត់ចូលញ៉ារ៉មមិនមិនបាទមិនមិនបើសិនជាទីមេគាត់ច្រើនហ្នឹងតែដូចថាដែរព្រោះមានគាត់ទៀតហើយមួយនឹងឌូឡាឡាឡៃនេះអាចឌូឡាខ្ញុំមិនមានតែចាំអត់បាញ់ហាបាទ9នាទីអញ្ចឹងគៀលថានបាទឥឡូវលឺលឺមើលគៀលបាត់គៀល12ទៅ14ណាអ្នកនរគ្នាបាទឥឡូវយើងឃើញថា Lord ជា Lord ទី1អាចនឹងបានទៅក្រុមណាដែរអីយ៉ាឥឡូវយើងក៏លេងជាមួយនឹងឈុតឆាក Highline បាញ់មកបាល់ឈុតឆាក Tung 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 ឆាក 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 Tung Tung ឆាក
តែយើងលេងជាមួយនឹង Lord Cam Line Cam របស់យើងកំពុងតែមានការខិតជិតទៅរត់ទីខ្លួនឯងយើងលេងខាងក្រៅមានការប៉ះតែគ្នា Knock App ហើយអស់ Skill ហើយអស់ Skill Link ហើយលេងមាន Skill ហើយតែជាមួយនឹង Link មានការដោះថយសិនមានការហៀងមកវិញមកពីទី $ មិនដឹងមានការបោះបាយទៅនេះបណ្ដាលជាខាងទីរៀបលើជាមួយនឹង Fury ជូតមានការបោះទៅលើជាមួយនឹង Spicelina ស្បៃទីនេះមិនដាច់ទេរត់រួចបាត់តែលមីយូមិនតែប៉ុណ្ណោះ Lord ក៏បានទៅលើ Imperium Fury ដែរអញអឺអត់មិនទេវាយដាច់ Haru បានបាត់បងទៅវិញដូចគ្នាប៉ុណ្ណោះចេនីវាយគ្នាដូចជាអត់ត្រូវទេ communication ដូចជាសារល្អទេអឺដាក់ teleport ទៅទៀតហើយទៅណាអូទៅកុំបានទៅបញ្ញាគេទៅចឹងព្រោះមិនអត់ skilling ហ្នឹងមិនក៏ combo នេះល្អណា perfect combo healing ហ្មងប៉ុន្តែអត់មាន damage អត់មាន damage ព្រោះតែសារ go គាត់នេះច្រើនណា3326បាទ 7k យ៉ាប់ហ្នឹង 7k different ណាឆ្នាំខ្លាំងបាយតូនប្រាចេនីឈាមចេនីក៏មានតាប៉ាតេរ៉ូនៅមានតែមេគ្រប់គ្រាន់ហើយវាយមិនលូនណាតែដោយសារគាត់ចាញ់ឲ្យធំគេអញ្ចឹងគឺគេអាចវាយបានយូរមកហើយទៅនិយាយតាតែអញ្ចឹងហេរ៉ូរបស់ខាងធីមទាំង2បើយើងទៅដល់ late game មែនតើហ្មងស៊ូន X Imperium គឺ late game មានតែមេច្រើនជាងងាយស្រួលលេងច្រើនជាងអូអញ្ចឹងខាង Imperium Fury គាត់ត្រូវតែ end game មកហ្នឹងប៉ាស្ទិកអីចឹងយ៉ាត្រូវតែ end ធំ mid game បើមិនចឹងទេទៅទៅគ្រោះថ្នាក់ហើយពូនសានេះគេស្ទើរ damage ណាគេវាយយើងប៉ុណ្ណឹងអានេះយើងលីតវាយអត់ចូលខ្ញុំឃើញវាយអត់ដល់គាត់ត្រូវ skill អូចេនីគេហោះដាក់ជាមួយនឹង hot map មើលអត់ដឹងទេដាច់ហូតវ៉ាចិត្ត purify បើតែខ្ញុំនិយាយខ្ញុំ purify ហ្នឹងវាជួយអត់បានទេទៅពេលដល់ damage ខាងពេកវាបានតែខំដល់ទៅលើ stun មួយគេតែដល់ damage វានៅតែចូលដូចដើមបាទសុខបានមែនចេនីក្នុង game នេះទៅប្រឡោះណាក៏គេវាយហ្គេមមួយគេឲ្យ free farm គេដឹងចំណុចដសើបហ្នឹងហើយអត់ពេលឥឡូវគេដេញវាយគាត់រហូតបាត់គាត់ចោលតែឥឡូវនេះវាយអត់មាន goal ណាមានបាញ់ហេបើនៅតែធ្វើចឹងទៀតអូស៊ូស៊ីអូស៊ីដេញណាមិនមិនមិនបើចាំទៅលើស៊ូស៊ីស៊ីអត់មានរត់ទេតែឥឡូវគេនេះយក respawn ទៅវិញយកតែហ្គេមនេះបើចង់ជាហ្គេមក៏ពិបាកដែរតែមានតែ bait ទេអ្នកដែលអាច bait បានទៀតហារូយើងនិយាយថារ៉ូដូចខ្ញុំនិយាយដែរជាប្រភេទរ៉ូទ្រូមានដាមេចតែគេអត់ឲ្យវាយគេអត់ឲ្យវាយយើងហ្មងអត់មានដាមេចលេងទេព្រោះទាំងក្នុងហ្គេមគឺសារតែក្រៅគ្រប់គ្រងគេធំខ្លាំងពេកដាមេចតែបញ្ចេញមកខាងគេហ្នឹងនៅពេលដែលខាងធីម Imperium Fury ក៏មានជាមួយនឹង goal កាន់តែឆ្លាតនេះគឺងាយស្រួលតែអូកន្លែងនេះក៏ដើរចូលគេដឹងថាចង់ teleport បានតែហ៊ាន teleport គឺអាចចូលបបោទេគេដឹងម្ដុំតែអញ្ចឹងគេចាំស្មៅទៀតហើយដូចថាតែមិញមីយុក៏ដើរកាត់មីនីនហ៎ចូលស្មៅហ្នឹងហ៎ពេលអញ្ចឹងគេដឹងបាទអញ្ចឹងអាចប្រហែលដែរសម្រាប់គាត់មក13នាទីហើយខ្ញុំគិតថាពួកគាត់អត់តន់ហ៊ាន teleport ហើយដោយសារគេឃើញយើង show map អត់ហើយបាទ 40k និង 31 បាទខុសទី 9k ចិត្ត10ហ៎បាទដាក់ emote មួយដោយសារដឹងដឹងនៅក្នុងហ្នឹងបាទដឹងដឹងហើយព្រោះដោយសារតែគេ check លើហើយមកគេរត់មកហ្នឹងយកបើយើងគេដឹងថាហ្នឹងបាទព្រោះនៅខាងក្រោមនោះបើសិនជាពេលហ្នឹងជេននីក៏ទៅ switch ខ្លួនខាងក្រោមក៏ជាការល្អដែរតែមិនមានការដាក់ទៅអូបើដាក់អញ្ចឹងប្រហែលគេចូលវាយគេឃើញ map បាត់ហ្នឹងអញក្រៃនេះបើសិនជាខាងសុទ្ធ XM5 គាត់ដឹងគាត់នៅជុំនេះគាត់អាចចូលវាយយកតែម្ដងព្រោះដឹងថាគូលែននៅទេគូលែននៅខាងក្រោមមកចេញ map បាត់ហើយតែសុទ្ធ XM5 អត់ធ្វើអីយ៉ាងហ្មងគាត់ចាំមើលដែរយ៉ាគាត់អត់ទាន់ធ្វើអីឡតដែរគេមកវិញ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 ហើយគេមកវិញជុំគ្នាបាត់ហើយបាលីណាគាត់ធ្វើការ start ទៅលើឡតហើយអឺនិយាយទៅដូចខ្ញុំនិយាយដដែលអញ្ចឹងគុំចង់លេខ defensive ពេកអាប្រើយុទ្ធសាស្ត្រ let game wild របស់មនុស្សហ្នឹងគ្មានដំណើរការទេជុំប្រើទៅព្រោះគេមិនឲ្យមាន let game ទេការធ្វើ defensive បែបហ្នឹងគឺជារឿងមួយដែលតលផលលំបាកហ្នឹងឯងវិញគេការសម្រេចចិត្តមួយមួយវាតាំងតែកោពេកយ៉ាប់បងបាទអញ្ចឹងធ្វើឲ្យពួកគាត់ប្រហែលលេងតាំងពី early ដល់ let ហើយ let ហ្នឹងក៏នៅប្រហែលដែរព្រោះដល់ let ហ្នឹងក៏អាចធ្វើគេនៅតែលើសយើងទៀតយ៉ាប់បងគាត់ថាយើងតាមតនអាយធំគេតែប៉ុណ្្នឹងតែគេមានអាយខំគេអាចដោសុបាយដោវិនិឆើទិញជាមួយនឹងកកទិញមើលរ៉ូសគោទិញមួយអីផ្សេងផ្សេងមើលនៅអញ្ចឹងគឺប្រហែលសម្រាប់គាត់ទីគ្នាហើយជាពិសេសបើសិនជាដាច់ជាមួយនឹង tier 3តារ៉ាទៀតគាត់តាំងកាន់តែពិបាកចាក់ទុក Flash of Isis ក៏បានចេញនឹងគេបន្ទុកទីអូមានការវាយទៅលោឡាជាការតេសទេមានការ teleport មកទៀតគេក៏មើលឃើញកន្លែងនេះគឺច្បាស់តែងតែម្ដងលាយពីយុទ្ធទៅដល់ខាងនោះដូចជាបណ្ដាជាមួយនឹងការលອດអាចទៅដល់ tier 3តារ៉ាទៀតបណ្ដាជាមួយនឹងការ
បោះជំនួសអាចយ៉ងមកយ៉ងមកខាងនោះជាប់តា5រូមួយទេតែដំពីមីណូពីមីយូមិនមានតែ6ទេដូតែក្លេនខាងក្រោយបណ្ដាមានការលោតចូលមកវិឆេននេះពីនឹងដាច់ទៅលើហ្វែមានការថយចូលវិញបណ្ដាលោតមានដាច់បានដូចគ្នាបណ្ដាមានការធៀលមកវិញច្រឡំមកវិញហៀលឡើងដល់ឡមិនដែលពីខាងកាបូតជាមួយនឹងការហៀលតែដាលីងមានអ៊ីម៉ូថត្រឡំមកវិញទៀតដាច់បានដូចគ្នាពីរនឹងការបាត់បង់ជាមួយនឹងជីងមានជាមួយនឹង passive ឲ្យឡើងមកវិញបណ្ដាមានការបើកមកពី5រូដើម្បីទប់ជះដាច់ជាមួយនឹង CC Red Team ផ្លូវអាច3ផ្លូវហើយមាននៅតែបន្តការបុកចូលដល់សមាជិកគ្នារបស់ខាង Team Sun X Imperium គឺឈៀមដាច់ម្នាក់ទៅការរយៈពេលនៃការ heal 3ផ្លូវបាន activated minion enhanced ចេញមកទាំង3ផ្លូវយកតាមដងឥឡូវមានការបោះជាមួយនឹងការ start បើទៅបុកចូលឬមិនចូលចាប់ជាមួយនឹង Chenny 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 បានតែចេញបានតែ Chenny រត់រួចទៅក្រៅបណ្ដាទៅហៅក៏បានបោះមកវិញបណ្ដាជាមួយនឹងមានសត្វមកក្រុមតែមិនមានការ automate សោះ2គ្រាប់បាច់ទៀតបាច់ទៀតបាច់ទៀត G get the P ក៏បានទៅលើImperium Fairy ដល់លទ្ធផល2ទល់នឹង1វ៉ាវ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 បាទឃើញអត់ថា reverse sweep គឺទី1 reverse